ការងារដែលខ្ញុំធ្វើរាល់ថ្ងៃវាអត់ច្បាស់លាស់ទេវាក៏មិនមែនជាការងារថ្លៃថ្នូរអីខ្លាំងណាស់ណាដែរវាក៏មិនមែនជាការងារខ្ពស់មុខខ្ពស់មាត់ដែរធម្មតាជាអ្នកធ្វើការធម្មតាធម្មតាសាមញ្ញសាមញ្ញបើកប្រាក់ខែចាយមួយខែពេលខ្លះមិនដឹងខ្វាន់ខ្លួនឯងអ្នកខ្លះគេអាចនឹងមើលងាយការងាររបស់ខ្ញុំក៏ប៉ុន្តែខ្ញុំចង់ប្រាប់ថាការងារមួយហ្នឹងណាចិញ្ចឹមជីវិតខ្ញុំចិញ្ចឹមគ្រួសារខ្ញុំទៀតហ៎សម្ដីរបស់អ្នក ឬមួយក៏អ្នកដែលមាក់ងាយខ្ញុំដែលលក់លើយឲ្យខ្ញុំអត់បានផ្ដល់លុយមកឲ្យខ្ញុំទេអត់បានចិញ្ចឹមខ្ញុំទេការងាររបស់ខ្ញុំដែលអ្នកកំពុងតែមិនឲ្យតម្លៃនឹងទេ ដែលវាជាអ្នកចិញ្ចឹមខ្ញុំអ្នកមើលងាយខ្ញុំអ្នកអត់បានផ្ដល់លុយមកចិញ្ចឹមខ្ញុំទេខ្ញុំក៏អត់ខ្វល់ពីសម្ដីរបស់អ្នកដែរគ្រាន់តែខ្ញុំចង់និយាយថាការងារអីក៏ដោយអ្នកមិនឲ្យតម្លៃតែខ្ញុំឲ្យតម្លៃ ព្រោះវាជាការងារដែលបានចិញ្ចឹមខ្ញុំវាបានផ្ដល់ប្រាក់ខែមកឲ្យខ្ញុំចិញ្ចឹមទាំងខ្ញុំចិញ្ចឹមទាំងគ្រួសាររបស់ខ្ញុំទោះបីជាវាអត់ខ្ពង់ខ្ពស់អត់ល្អមុខល្អមាត់តែវាបាន